กีฬาโกสำคัญปีรุกจบชมัวเตอร์ประกวดซุปเปอร์คัพตัวหนึ่งบาซ่าแต่ขมิ้นชมัวเบลการ์เรตเบลบรรทวัตมินปิติลินประกวดมอนเรมาดริดจบตัวตั้งชมวยบาร์เซโลนาขนมแวะไปกันดาปลายปลอดสเปนในซุปเปอร์คัพในอาราบิซาอุดิตสายประยุทธ์เวลุกนี้เลงบานแต่ใบประกวดบนนอกของรายการนี้กลายตลอดปีระบูหอยบรรทระบูจิตทำไมบรรทปีบำเพ็ญกตาประกัดจุนกรมบาตัวจำประจุดเวลหอยบรรบ้านเลงบรรทลังไปเชบอนในจัดการการลองสถิติกับไปทำไมนี้บางไปเชียท่าเบลและมีปัญหาระบบติดหอยบรรทลูกบรรบานในใจท่าเกมีอารมณ์ละอนุเตเบลมันเป็นชมวยขนมบัญชีกีฬาโก้ได้ทวดำนาเตออาราบิซาอุดิเต้ปันไตมีน้ำหนักละอสำหรับพรอมลุกแอนเซลตีลูกาชวิกหนึ่งดานีคาบาฮาได้โคคาในซาระบูกับไปทำไมนี้บันตลอดมาโจรวมกรมนั้นทวดำนาเตอชมวยกีฬาโก้ได้เตียได้กีฬาโก้เรมาตริดได้เตอบันก็ให้มินเดเชียเนจัมตีที่บัตโกตอสเอนทริลูนินหนึ่งฟูดิอัสซากาปีดานีคาบาฮาเอเดอร์มิลิตาเดวิดอาลาบาเจสุวอลเลโจนาโชมาเซโลเฟลนเมนดีซาบัมราโตนิครูสลูกาโมทริกคาเซมิโรเฟเดวาบเดลูคัสวาสเกสดานีคาเบโลอิสโกเอดูโดกามาวิงกาซาบรยุทธ์ลูคาเชวิกการิมเบนซิมาเอเดนฮาซัดมาโกอาเซนซิโอวินิซิอุสจูเนียโรดริโกฉลาวยังเชื่อเจ้าฮาซัดท่าในครั้งพิภพบาตอนนี้เป็นยอดแต่มาเนเต้ให้มาเนนุคือเชียซาบยุทธ์ชนะระบบคลับเรอัลมาดริดกีฬาโกเอเดนฮาซัดบันจัดตัวกีฬาโกเลียนเดลเมสซี่คือกีฬาโกโดยลมพอดมาเนกดในครั้งพิภพบาตอดjika pernah baca film bom Londo Prapi Semai Karung niคือสังแต่ชีนบัตรุกสำหรับกีฬาโก้นั่งยืนเป็นจนในคอมโทรลสลายบาตอติงออเทฮาวในเรือพิภพโลกตัวใบชิปัจจุบันเมสซี่มินไวดึงเชรหอยมันเซย์บางหันสมรรถเพียบลิทโลโดยการไปประมาณชนะมุนกันได้ก็เป็นใต้ยังนึกสำหรับหอยทาเมสซี่กีฬาโก้ได้ออกจากปัญหาหอยสมรรถพอได้เกิดตัวบางเปชิบบาตอนี้ชนะปัญหาเมสซี่บางใบกำหนดตราจิตรานเตียงการกระบาลในการชนะพิรมบอลทมต่อคลุ้นจิตรานจิกีฬากระโดดเตะเตียดชนะหอยเติมเด็กครบคณีจัดตัวเกจิกีฬากระโดดลงมาเนะในขนมพิภพบาตอดฮาซัดบันในใจท่าเนี่ยน่าทาเลยลูกนี้เป็นกอดปีเนี่ยเขาห้อยคือมันเตะในขณะการเพลย์บอกขยำคือเป็นแต่กอดแต่มันเตะให้มันนู้คือเมสซี่กิจกีฬากรมันเได้ละอดัดกีฬากรแต่งออดแต่มาดองวายเลือกชมกีฬากรอาซีเมรุกได้กระทาจิกีฬากรลมพอดได้เกตหลบบานเล่นจิมวยเป็นวายได้เชียกใส่กระเปียจำนวนทำไมระบบกรองกำลังทำอาสนอลบันในใจซาแต่เลยมารุมกรองระบบคลุมเมรุกให้ท่านได้จัดตุกทาจิกีฬากรลมพอดได้หลบบานจับได้กูเล่นจิมวยเตียดพ่อเจสดังกีฬาก็ได้ไว้ช่องสำได้เลือกคือไซกาปิสดามตาเกฮิโร่ตัวมีสุขณะกีฬาคนจะจับปอนตรงนี้บางให้ปีอัตโประบอกเกมเปลี่ยนจับตังปีมาดอกีฬาทานเอเมเรตกาปีกระเดกระไดกันลงเตยมันใต้ปนนอตัวมีสุขบันคลายจะจำเรือตีมวยสำหรับครูวอกลูกเมกาติตาหาตำรวจในระบอกเกกีบ้านทวายมารวมกรมอาสนะจิตรามีการจับอารมณ์คลั่งในรวมเตียงไวผ่องได้เลยปีนี้กีฬาคนจิตอังเคลบ้านในเยี่ยมปีการสำหรับโคลนบ้านยังละอ้อระบอกตัวมีสุธาตัวมีปัจจัยอาจารย์นะก็จะใส่กับเปียสดามลงมาพอดในขยมทรับเดินชิมวยก็แต่งแต่ประอารมณ์แต่เลือการประกวดเช่นเดิมวิจิตรยุคของการเลี้ยงกระบายก็ตัวมีทัวร์เรื่องสมัยขนมกับประตูกระปูมวยก็มีการปรองประหยัดกระปูหอยกดหากโดยจิมันเซอร์ไพรส์จำพวกการประกวดนุ่นลอยกดโยลเพียซาอังเคลทั้งสองให้ได้ใจบันอดด้วยขยมได้โดยหอยหมกวิงทูเชลจองหอยมันนี้ตลอดหมกเชลซีวิงลูกครูบงวักโทมัสทูเชลในคลับตาเกเชลซีจองหอยใส่กับเปียเอเมอร์สันพาลเมรีมาร่วมกรมวิ่งบรรทปีอนุญาตไอรูเกจะเจนจากใจเชื่องในคลับลีจงไอกรับคันลิกออมมอนบองเชลซีมาจองไฮกีฬาคอนเซเบรซิลกัดอิตาลีลูกนี้หมกวิ่งลอยแต่ในซากรมตุ่มดองเชียตินยกไซกาปีลูคัสดิเนียปีคลับสกอร์กรอยบัตันบ้านขณะได้เตรกาไซกาปีจำบัดโปรเบนชิเวลมาระบุนเตรสำหรับชีบ้านหอดจับได้กาลพาวเมรีบ้านโชรุมจมวยคลับลีจงทางหลักข้างใจเชื่องเป็นระดับการแต่มาโดในบางหันคลื่นบ้านดับปรามปรากฏอังสปินโจตีบางวิกรอบนักษัตริย์ฟาบริซิโอโรมานอบางบังหาบท่าเชลซีพิจิมไฮเอเมอร์สันพาเมรีตลอดมาวิ่งได้ซาทูเชลจังบันเกโอเอลลีจงมาปฏิสัตมาดงโดยมาห้อยแต่เชลซีกำปงโจจางมาดงเตี้ยโดยหนึ่งเรียกจอมไอเมียนตะประซองจึงมือจัดผงได้การเต็งยกลูกัสติเน่เมื่อเติมมันไอการลังเตคือมีการสำเร็จจัดนำมวยเตโปรเอเวอร์ตันจังลูกเก็บได้บรรยุเตเตดราชนาระบาสารุกนี้หนึ่งดาตามคนเลี้ยงระบบกติโยจะเจนปีคลับในคายแมกการานีคลับในเป็นบอลบาร์เซโลนาหาเดตาเรซาโกดาระบบโปเกขณะการลุยเจนกีฬาโกเดลเลอร์ทันเบรกามุนเปรียติฟซาดดอกีฬาโกคายแมกการานีตรึกบัตเฟียวิงจะแสดงโดยจีประมาณทั้งไงมุนคลับกาตาลันบันดักไซบัมราฟิลิปเปกติโยใช้เชื่อตะการกรมอาซาบิลาขณะที่เรือดำน้ำบกท่ากีฬาโกมีรุกเตียดไอหนึ่งได้เจนปีตะเดย์เข็มนู้ผงได้ในประมาณทั้งไงขังบกอย่างนั้นในบัตตามระบายการจงกรอยมวยบางหายทานในจันทีสัญเจตบราซิลในโต๊ะก็ไอหนึ่งเตยจ่ายเจนปีคลับบาร์เซโลนาขณะคายแมกการานีได้ขณะกีฬาโกวัย30 ปีชนะจนตัวบานออกกาโจลินจราสรุปลักษณะระดับจันทีระบาวลันซีรุนี้ทลอบบางชีเยี่ยมจากเจนปีตะเดย์เข็มนู้ขณะเดินการดอกีฬาโกปีเลือกจงกรอยปันใต้เตยบางคลับปฏิสัตมันไอประเทศเจนลอยปันใต้เรื่องนี้หาโดยเชียโปเกมันห้ามคอดแต่ไว้หนุนลอยมันใต้ปนนอวิตรบางแกอ่างทาเนโต้กับปงบักจมหอจัดของการประเทศโจรวมชิมวยคลับพรีเมียร์ลีกหรือซีรีเอสโดยทำนี้ดังนี้ระบบกีฬาโกนี้บันทึกการแต่เลือกเรื่องนี้รุยรอลหายพงได้
អ្នកគ្រប់គ្រង Man U ខឹង Greenwood និង Rashford មិនជាសហការគ្នានៅមុខទីអ្នកគ្រប់គ្រងរបស់ក្លឹប Manchester United បានបង្ហាញអារម្មណ៍មិនសប្បាយចិត្តជាមួយ Marcus Rashford និង Greenwood អំឡុងពេលប្រកួត FA Cup ទៅនឹង Aston Villa កាលពីយប់មិញការប្រកួតលេងនៅកីឡដ្ឋាន Old Trafford ក្រុមរបស់លោក Rangnick បានយកឈ្នះ Aston Villa ត្រឹម 1-0 ប៉ុណ្ណោះដោយមួយគ្រាប់នោះធ្វើបានដោយខ្សែបម្រើ Scott McTominay ប៉ុន្តែនៅវគ្គទី2 United មានឱកាសមួយក្នុងការរកបានគ្រាប់ទី2តែត្រូវ Greenwood ចាក់ចោលនាទី75 Greenwood ទទួលបានបាល់វិបោកពីស្លាកខាងស្ដាំគណៈ Rashford រត់ចូលកណ្ដាលដើម្បីគាំទ្រប៉ុន្តែពេលនោះ Greenwood មិនព្រមបោះបាល់ Rashford ឡើយដោយសម្រេចចិត្តទាត់ខ្លួនឯងហើយត្រូវអ្នកចាំទីជួយបានបាល់បានខ្ទាតចេញពីដៃអ្នកចាំទីតែ Rashford មិនបានទៅព្យាយាមទៅបន្ថែមទេបែរជាឈរធម្មតាទៅវិញចំណុចនេះបានធ្វើឲ្យអ្នកគាំទ្ររបស់ Man U ជាច្រើនបង្ហាញការខឹងសម្បារពីបណ្ដាញសង្គមខណៈនេះមួយបានសរសេរថាតែ Greenwood និង Rashford កំពុងធ្វើអីថ្ងៃនេះជាការសម្រេចចិត្តអមបំផុតតាមរយៈជម្នះខាងលើ United ត្រូវឡើងទៅប៉ះ Middlesbrough ក្នុងជុំទី4ពីរង្វាន់ FA Cupម្ចាស់ក្លឹបមួយនៅអាស៊ីគ្នេយ៍កំពុងតាក់ទងផ្ទេរ Ozil ពីក្លឹបទួរគី Fenerbahce ក្លឹបឥណ្ឌូនេស៊ី OANS Cilegon SC ត្រូវបានរាយការណ៍ថាកំពុងពិចារណាក្នុងការផ្ទេរអតីតប្រធានក្រុម Arsenal Mesut Ozil នេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានទួរគី Photosport នៅក្នុងវីដេអូមួយរបស់ម្ចាស់ក្លឹប OANS Cilegon លោក Raffi Ahmad បាននិយាយថាលោកបានជួបនិងបានព្រមព្រៀងផ្ទាល់ជាមួយ Ozil ដែលធ្លាប់ជួយក្រុមបាល់ទាត់ប្រទេសអាល្លឺម៉ង់ឈ្នះពាន FIFA World Cup 2014ហើយបច្ចុប្បន្នគេកំពុងប្រកបអាជីពនៅក្លឹបទួរគី Fenerbahce លោក Raffi បាននិយាយថា Mesut Ozil មានការចាប់អារម្មណ៍ក្នុងការផ្លាស់មកកាន់ Liga 1 លីកកំពូលឥណ្ឌូនេស៊ីនៅរដូវកាលក្រោយខ្ញុំបានតាក់ទងគាត់តាមរយៈ WhatsApp យើងបានឈានដល់ការព្រមព្រៀងតារាចម្រៀងល្បីឈ្មោះនៅឥណ្ឌូនេស៊ីរូបនេះមានបំណងចង់បាន Ozil មកជួយពង្រឹងក្រុម OANS Cilegon ឲ្យបានល្អប្រសើរដើម្បីក្លាយជាក្រុមលេចធ្លោមួយនៅអាស៊ីប៉ុន្តែក្លឹបឥណ្ឌូនេស៊ីត្រូវការចំណាយច្រើនសម្រាប់ការផ្ទេរខ្សែបម្រើជំនាញបង្កើតឱកាសក្របបាល់ឲ្យមិត្តរួមក្រុមរូបនេះកុំតែបានគេទេលោក Rangnick សរសើរ De Gea មិនដាច់ពីមាត់ក្នុងជំនួបទម្លាក់ Aston ពី FA Cup ជាមិញលោក Rangnick បានកោតសរសើរថាអ្នកចាំទី David De Gea ពិតជាលេងបានល្អខ្លាំងណាស់បន្ទាប់ពីក្រុម Manchester United បានយកឈ្នះ Aston Villa 1-0 ក្នុងការប្រកួតជុំទី3ពាន FA Cup Scott McTominay ជាអ្នកតាត់បញ្ចូលទីនៅនាទីទី8ជួយឲ្យ Man U បានឡើងទៅជុំទី4ក៏ពិតមែនប៉ុន្តែលោក Rangnick គិតថា David De Gea បានដើរតួនាទីយ៉ាងសំខាន់ក្នុងការប្រកួតនេះខណៈដែលគេបានសង្គ្រោះបាល់បានល្អពីកីឡាករ Martinez បញ្ចូលទីនៅតង់ទី2លោក Rangnick បានថ្លែងថាពួកយើងត្រូវតែពង្រឹងក្រុមនេះឲ្យក្លាយជាក្រុមដែលពូកែបិទសំណាញ់ទីហើយនេះជាការប្រកួតមួយទៀតដែលពួកយើងអាចធ្វើវាបានប៉ុន្តែ David De Gea ពិតជាលេងបានល្អខ្លាំងណាស់សម្រាប់ខ្ញុំនៅថ្ងៃនេះខ្ញុំមិនសូវចង់ឲ្យ De Gea សង្គ្រោះបាល់ច្រើនប្រមាណទេតែនៅថ្ងៃនេះគឺពួកគេសុទ្ធដូចជា 4-5 ជើងចំគោលដៅប៉ុន្តែពួកយើងនៅអាចពង្រឹងនៅតំបន់នេះបានមិនដឹងចំណេញឬខាតទេ PSG ត្រៀមចាស់លុយ90លានដើម្បីយកកីឡាករ Chelsea រូបនេះទៅជំនួស Mbappéក្លឹប Paris Saint-Germain ត្រៀមចាយលុយ90លាន€ឬប្រមាណជា$102លានដើម្បីយកកីឡាករ Romelu Lukaku ពី Chelsea មកជំនួស Kylian Mbappé ជាការពិតណាស់ PSG អាចនឹងបាត់បង់ខ្សែប្រយុទ្ធឆ្នាំវ័យក្មេងរបស់ខ្លួនខាងលើនេះនៅរដូវក្តៅខាងមុខដែលកុងត្រាតរបស់គេជិតផុតកំណត់ហើយក្លឹបក៏ពុំទាន់បង្ហាញដំណឹងឬតម្រុយអ្វីដែលប្រើអំពីការបន្ទោកុងត្រាថ្មីរបស់គេដែរទន្ទឹមនឹងនេះផងដែរក្លឹប Real Madrid ក៏កំពុងដុតដៃដុតជើងតាមប្រម៉ាញ់យក Mbappé តាមរដូវក្តៅឆ្នាំមុនមកលេះក៏ប៉ុន្តែឆ្នាំនេះអាចនឹងចំណេញ Real Madrid វិញប្រសិនបើយក Mbappé បានគឺបានដោយគ្មានតម្លៃខ្លួននោះទេបើយោងទៅតាមសារព័ត៌មាន El Nacional បានចុះផ្សាយថាលោក Thomas Tuchel និងម្ចាស់ក្លឹប Chelsea លោក Roman Abramovich កំពុងតែពិចារណាក្នុងការលក់ Lukaku ចេញស្របពេលដែល Lukaku បានសារភាពថាខ្លួនមិនសប្បាយចិត្តក្នុងការមកចូលរួមនៅកីឡដ្ឋាន Stamford Bridge នេះដូចគ្នាលេងលឺដំណឹងពីអេស្ប៉ាញមកថាដំណើរការផ្ទេរខ្សែប្រយុទ្ធ Man U នេះទៅលេងនៅក្របខ័ណ្ឌ La Liga បានជោគជ័យ 99% ហើយខ្សែប្រយុទ្ធក្លឹបបិសាចក្រហម Manchester United កីឡាករ Anthony Martial ត្រូវបានគេរាយការណ៍មកថាបានខិតជិតក្នុងការផ្ទេរទៅលេងនៅក្របខ័ណ្ឌ La Liga ហើយដោយកីឡាករវ័យ26ឆ្នាំរូបនេះបានចូលព្រមទទួលសំណើខ្ចីជើងពីក្លឹប Sevilla រហូតដល់បញ្ចប់រដូវកាលនេះ Martial បានក្លាយជាខ្សែប្រយុទ្ធជម្រើសបន្តបន្សំនៃ Man U ក្រោយការមកដល់របស់ Jadon Sancho និង Cristiano Ronaldoចាក់ស្ដែងរដូវកាលនេះគេទើបបង្ហាញខ្លួនឲ្យបិសាចក្រហមបាន10ប្រកួតប៉ុណ្ណោះគិតរាល់ព្រឹត្តិការណ៍ទាំងអស់ជាមួយគ្នានេះគេកំពុងត្រៀមចាក់ចេញពី Old Trafford ហើយដើម្បីសម្លឹងរកឱកាសចូលលេងបាល់វិញឲ្យបានជាប់លាប់ទន្ទឹមនឹងនេះបើយោងទៅតាមការចុះផ្សាយរបស់កាសែត Espagne Fichajes ខ្សែប្រយុទ្ធសញ្ជាតិបារាំងខាងលើកំពុងខិតជិតខ្លាំងមែនទែនក្នុងការផ្លាស់ទៅចូលរួមជាមួយ Sevilla ក្នុងលក្ខខណ្ឌខ្ចីជើងប្រពន្ធដដែលបានបន្ថែមទៀតថាដំណើរការផ្ទេរគឺបានជោគជ័យ 99% នៅឡើយតែការព្រមព្រៀងពី3ចំណុចទៀតប៉ុណ្ណោះរវាង Man U និង Sevillaគូបញ្ជាក់ដែរថាការមកដល់របស់ Martial អាចនឹងមានអត្ថប្រយោជន៍ច្រើនសម្រាប់ Sevilla ក្នុងការប្រជែងពានជាមួយ Real Madrid ទូយ៉ាងបច្ចុប្បន្ន Sevilla កំពុងឈរលេខរៀងទី2នៅក្នុងក្របខ័ណ្ឌ La Liga មាន44ពិន្ទុគិតត្រឹម20ប្រកួតតាមពីក្រោយក្រុមកំពូលតារាង Real Madrid 5ពិន្ទុតែពួកគេនៅសល់មួយប្រកួតទៀតក្នុងដៃអញនោះថ្នាក់លើ Chelsea ប្រាប់ថានឹងចាស់លុយ66លានដើម្បីតាមយកខ្សែប្រយុទ្ធរូបនេះទុកជំនួស Lukaku ក្លឹប Chelsea កំពុងសិក្សាអំពីតម្លៃផ្ទេររបស់ខ្សែប្រយុទ្ធ Napoli កីឡាករ Victor Osimhen
បើយោងតាមរបាយការណ៍បានបញ្ជាក់ថាកីឡាករជាតិនីសេរីយ៉ារូបនេះមានតម្លៃចំនួន66លានផោនឬប្រមាណជា90លានដុល្លារអាមេរិកជាការពិតណាស់អនាគតរបស់ Romelu Lukaku ត្រូវបានគេដឹងថាហាក់មានភាពប្រកាន់ប្រកបជាមួយ Chelsea តែប្រគេបានចេញមុខសារភាពនិងសុំទោសសាធារណៈទៅហើយក្តីបន្ទាប់ពីគាត់បានធ្វើកិច្ចសម្ភាសន៍ដ៏ចម្រូងចម្រាសមួយជាមួយកាសែត Sky Italia ស្របពេលជាមួយគ្នានេះក្រុម Paris Saint-Germain ក៏បង្ហាញការចាប់អារម្មណ៍ចង់ចុះកុងត្រាយកខ្សែប្រយុទ្ធជាតិ Belgium រូបនេះផងដែរទោះបីបច្ចុប្បន្នខ្សែប្រយុទ្ធវ័យ28ឆ្នាំបានបញ្ញាចិត្តចង់ស្នាក់នៅទៅដី Stamford Bridge ក៏ដោយហើយគេក៏បានចូលលេងឲ្យក្រុមតាវខៀវក្រុមការដឹកនាំរបស់លោក Thomas Tuchel ផងដែរនៃការប្រកួតពីរលើកចុងក្រោយនេះយោងតាមការចុះផ្សាយរបស់កាសែត El Nacional បានរាយការណ៍មកថា Chelsea កំពុងតាមដានខ្សែប្រយុទ្ធតម្លៃ66លានផោនឬប្រមាណជា90លានដុល្លារអាមេរិករបស់ Napoli ខណៈរូបគេនៅសល់កុងត្រាជាមួយក្លឹបយក្សរបស់អ៊ីតាលីដល់ឆ្នាំ2025ឯណោះដូច្នេះហើយទើបតម្លៃខ្លួនរបស់រូបគេហាក់មានតម្លៃថ្លៃបន្តិចសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា